រឿងរន្ធត់ជំងឺព្រាយរឿងទី2ខ្មោចវង្វេងផ្ទះអញ្ចឹងរឿងទី1គឺជារឿងរបស់អ៊ំស្រីជោសេងអ៊ំស្រីមានស្រុកកំណើតនៅក្នុងស្រុកកំពង់សៀមខេត្តកំពង់ចាមសាច់រឿងកើតឡើងនៅខេត្តកំពង់ចាមអេដមីនអ្នកព្រៃកបាសតកែវក៏សូមផ្ញើការគោរពរាប់អានបងប្អូនអ្នកស្រុកកំពង់សៀមក៏ដូចជាបងប្អូនអ្នកខេត្តកំពង់ចាមបងប្អូនអ្នកកោះប្រាក់បងប្អូនអ្នកកោះរកាបងប្អូនអ្នកដំបងដែកតើបងប្អូនសុខសប្បាយទេអញ្ចឹងពាក់ព័ន្ធជាមួយនឹងសាច់រឿងដែលអ៊ំស្រីជោសេងគាត់រៀបរាប់ថាគាត់ជាអ្នកជួបគាត់ជាអ្នកឈឺគាត់ឈឺរហូតទាល់តែគាត់អស់សង្ឃឹមម្ដងម្ដងគាត់លាកូនលាចៅរបស់គាត់ដោយសារតែជំងឺធ្វើទុក្ខហើយគាត់ស្គមគាត់ស្គមរីងរៃណាបងប្អូនស្គមយកតែមែនតែនតែម្ដងណារួចកាលនោះគាត់បន់ឲ្យតែខ្លួនគាត់នឹងស្លាប់តែគាត់លំបាកវេទនាពេកដល់ទៅពេលឈឺយូរឆ្នាំពេកទៅសំបីតែកូនរបស់គាត់ណោះក៏គាត់មានការនឿយណាយជាមួយនឹងជំងឺរបស់អ៊ំស្រីដែរជាពិសេសប្តីរបស់គាត់អ៊ំប្រុសហៈលឹមដែលជាប្តីនោះគាត់ធុញគាត់ទ្រាំនឹងជំងឺរបស់អ៊ំស្រីអញ្ចឹងកាលនោះគាត់ថាស្លាប់មិនស្លាប់រស់មិនរស់រស់ពិបាកជាងស្លាប់គាត់ចង់តែស្លាប់ណាដោយសារតែជំងឺរបស់គាត់នឹងយកទៅពេទ្យនឹងក៏ច្រើនពេទ្យយកទៅគ្រូនឹងក៏ច្រើនគ្រូដែរគាត់ប្រាប់ថាគាត់មើលអស់លុយអស់កាក់មើលរហូតទាល់តែក្រខ្លួនណាបងប្អូនរួចដល់អញ្ចឹងទៅក៏គាត់អស់សង្ឃឹមអស់សង្ឃឹមគាត់លែងមើលអញ្ចឹងជំងឺរបស់គាត់ចាប់ឈឺហ្នឹងគឺចុងឆ្នាំ2021រហូតមកដល់ឆ្នាំ2025ណាទើបគាត់បានជាគាត់បានធូររួចដល់ទៅពេលបានជាបានធូរហ្នឹងគាត់ប្រាប់ថាដូចជាមិនចំណាយអីច្រើនទេរួចកាលដែលគាត់ទៅគ្រូផ្សេងផ្សេងឬក៏ទៅគ្រូពេទ្យហ្នឹងគាត់ប្រាប់ថាអស់ច្រើនច្រើនណាស់ទៅម្ដងម្ដងណាដល់ទៅពេលជាបែរជារៀបចំតែបន្តិចបន្តួចក៏បានជាស្រឡះសះស្បើយអញ្ចឹងចំណុចកន្លែងដែលគាត់ជាអេដមីនមុននឹងរៀបរាប់សាច់រឿងណាអេដមីនបញ្ជាក់ជូនបងប្អូនបន្តិចរួចបងប្អូនដែលមិនចង់ស្ដាប់ក៏អូសរំលងទៅក៏ប៉ុន្តែបងប្អូនដែលគាត់ស្ដាប់អាចកើតជាចំណេះដឹងពីព្រោះអីថាគ្រួសារនីមួយនីមួយបើមិនខ្លួនយើងឈឺក៏មានបងប្អូនឈឺរួចបើមិនមានបងប្អូនឈឺក៏មានម្ដាយឪពុកយាយតាហ្នឹងគាត់ឈឺអញ្ចឹងបងប្អូនស្ដាប់ទៅកើតជាចំណេះដឹងរួចពាក់ព័ន្ធជាមួយនឹងការព្យាបាលចំណុចកន្លែងហ្នឹងអេដមីនបញ្ជាក់បន្តិចថាអ្នកខ្លះគាត់ឈឺឈឺយូរឆ្នាំណាបងប្អូនគាត់ឈឺយូរឆ្នាំហ្នឹងមិនមែនថាគាត់មិនព្យាយាមព្យាបាលទេគាត់ព្យាយាមណាព្យាយាមរហូតទាល់តែអ្នកខ្លះគាត់អស់ជំនឿជាមួយនឹងគ្រូអស់ជំនឿជាមួយនឹងពេទ្យរួចបើតាមពិតទៅថាអញ្ចេះអ្នកដែលត្រូវព្រាយធ្វើអ្នកដែលត្រូវអ្នកតាធ្វើអ្នកដែលត្រូវដូចថាជីដូនជីតាមេបាចាស់ទុំផ្កាប់មុខគាត់ធ្វើអ្នកខ្លះអាចនិយាយនិយមឆាប់ត្រូវអាស្រ័យលើព្រាយត្រកូលឬក៏ចាស់ទុំហ្នឹងគាត់ដូចថាស្លូតបូតអញ្ចឹងទៅគាត់ឆាប់ប្រកាន់ហើយក៏ឆាប់លែងខឹងកូនចៅលែងប្រកាន់កូនចៅរួចអ្នកខ្លះទៀតមិនងាយប្រកាន់ដល់តែពេលប្រកាន់ហ្នឹងមិនងាយបាត់ខឹងនៅខឹងនៅគុំគួនកូនចៅអញ្ចឹងកូនចៅនិយាយនិយមល្មមល្មមអត់ស្ដាប់គ្នាបានទេអញ្ចឹងហើយបានជាអ្នកជំងឺគាត់ព្យាបាលគ្រូច្រើនណាព្យាបាលមិនត្រូវព្យាបាលមិនជារួចអ្នកខ្លះទៀតព្រាយឬក៏អ្នកតាឬក៏ជីដូនជីតាគាត់ពេលដែលប្រកាន់ហ្នឹង គ្រូល្មមល្មមនឹងនិយាយទៅគាត់ស្ដាប់អត់បានទេគាត់មិនពេញចិត្តគ្រូនឹងឬក៏គ្រូនឹងសន្តានចិត្តរបស់គាត់នឹងមិនសូវជាល្អពាក្យពិតសច្ចៈទៀងត្រង់នឹងគាត់មិនសូវមានហើយគាត់មកនិយាយនិយមចរចាអញ្ចឹងពេលខ្លះធ្វើឲ្យអ្នកជំងឺនឹងឈឺលើសដើមពេលដែលបែរបន់ណាបងប្អូនបែរបន់អញ្ចឹងទៅជីដូនជីតាឬក៏ព្រាយអ្នកតាណោះដែលគាត់ធ្វើឲ្យនរណាឈឺម្នាក់រួចមានគ្រូទៅបែរបន់ជំនួសអញ្ចឹងគាត់ខឹងខឹងយ៉ាងម៉េចថាគ្រូនេះពាក្យសម្ដីនឹងនិយាយមិនពិតប្រាកដទេធ្វើជាគ្រូហើយសិលក៏គ្មានទានក៏គ្មានរួចអ្នកខ្លះទៀតធ្វើជាគ្រូហើយនឹងមានការលោភលន់ជាមួយនឹងលៀបសការៈក៏ហក់ភូតភោបោកប្រាស់ដល់ទៅពេលមកនិយាយជាមួយគាត់គាត់ស្ដាប់មិនបានធ្វើឲ្យអ្នកជំងឺនឹងកាន់តែឈឺលើសដើមរួចអ្នកជំងឺខ្លះទៀតនិយាយទៅថាគ្រូនឹងគាត់មានសិលមានទានមានពាក្យពិតសច្ចៈទៀងត្រង់ហ្នឹងត្រឹមត្រូវរបស់គាត់រួចគាត់នឹងដឹងហើយឮហើយពេលដែលគាត់មើលគាត់ព្យាករណ៍ណោះគាត់ដឹងថាខុសជីដូនជីតាមេបាចាស់ទុំខុសព្រាយខុសអ្នកតាគាត់មើលគាត់ដឹងអញ្ចឹងណារួចគាត់ក៏បែរបន់បែរបន់និយាយនិយមត្រូវចំចំណុចហើយក៏ប៉ុន្តែអ្នកជំងឺនឹងអត់បានធូរទេនៅតែឈឺជួនកាលបានត្រឹមតែមួយអន់អន់បានមួយខែពីរខែក៏ចាប់ផ្ដើមឈឺវិញអ្នកខ្លះអន់បានមួយថ្ងៃពីរថ្ងៃធូរបានមួយថ្ងៃពីរថ្ងៃនេះក៏ចាប់ផ្ដើមឈឺវិញអញ្ចឹងចំណុចកន្លែងហ្នឹងអេដមីនបញ្ជាក់ជូនបងប្អូនថាពេលដែលបែរបន់ត្រូវហើយក៏ប៉ុន្តែព្រាយហ្នឹងគេចង់ឲ្យអ្នកជំងឺហ្នឹងឈឺឈឺទាល់តែគ្រប់ឆ្នាំគេកំណត់ឬក៏ឲ្យអ្នកជំងឺហ្នឹងឈឺឈឺរហូតទាល់តែថាពេលជាហើយនោះរៀងចាឡើងវិញណាលែងហ៊ានប្រព្រឹត្តលែងហ៊ាននិយាយខុសឆ្គងលែងហ៊ាននិយាយតែប្រទេសតែផ្ដាស់ខុសមាត់ខុសកដោយកាលពីមុនរួចដល់តែពេលគាត់រៀងគាត់ចាអញ្ចឹងទៅគាត់ក៏ជាគេថាលែងឈឺលែងរើឡើងវិញអញ្ចឹងណារួចអ្នកខ្លះទៀតថាគេទុកឲ្យឈឺដូចអេដមីនរៀបរាប់ខាងដើមអញ្ចឹងថាគេឲ្យឈឺ3ឆ្នាំគេឲ្យឈឺ2ឆ្នាំគេឲ្យឈឺ5ឆ្នាំគេឲ្យឈឺ1ឆ្នាំដល់កំណត់គេគ្រាន់តែនិយាយនិយមតិចបន្តួចក៏អាចជាដែរឬក៏បែរបន់ហើយរៀបចំដង្វាយបន្តិចបន្តួចនឹងថ្វាយគេសែនព្រេនឲ្យគេនឹងក៏ជាដែរអញ្ចឹងចំណុចកន្លែងហ្នឹងបងប្អូនខ្លះគាត់ថាទេគ្រូនោះមិនប្រកែគ្រូនេះមិនប្រកែគ្រូនោះបានប្រកែគ្រូក្មេងនោះឬក៏គ្រូចាស់នោះបានប្រកែអញ្ចឹងកន្លែងហ្នឹងអេដមីនបញ្ជាក់ជូនបងប្អូនថាពិបាកសន្មត់ដែរដោយអេដមីនរៀបរាប់ខាងដើមអញ្ចឹងថាពេលវេលាមិនទាន់ដល់និស័យមិនទាន់ដល់ក៏មិនទាន់ជាដែររួចដល់ទៅពេលនិស័យដល់ហ្នឹងទើបអាចជាបានអាចធូរអាចអាការៈរោគក្នុងខ្លួនហ្នឹងជាស្រឡះសះស្បើយដូចមនុស្សធម្មតាអញ្ចឹងបញ្ជាក់ជូនបងប្អូនប៉ុណ្ណឹងទៅចុះចូលមកសាច់រឿងពឹស្ដារឿងនេះអ៊ំស្រីជោសេងគាត់រៀបរាប់ថាអ៊ំប្រុសដែលជាប្តីរបស់គាត់នឹងឈ្មោះហាក់លឹមកូនស្រីស្រីរបស់គាត់នឹងមាន3នាក់កូនច្បងនឹងឈ្មោះបងស្រីហាក់លីរីឯកូនបន្ទាប់នឹងឈ្មោះបងស្រីហាក់លេងនិងកូនស្រីពៅឈ្មោះហាក់លីណាអញ្ចឹងគាត់បញ្ជាក់ថាកូនរបស់គាត់ស្រីស្រីទាំង3នាក់ហ្នឹងគឺជាអ្នកជួបរឿងរន្ធត់ចំណែកគាត់វិញបានត្រឹមតែមកឈឺទេគាត់អត់ដែលឃើញគាត់អត់ដែលដឹងហើយក៏មិនដែលមានរឿងរន្ធត់កើតឡើងចំពោះគាត់ដែរគាត់ឈឺអញ្ចឹងក៏ប៉ុន្តែគាត់អត់ខ្លាចទេធម្មតាធម្មតាតែសម្រាប់កូនស្រីស្រីគាត់ឯនោះវិញរត់ចោលផ្ទះរត់ទៅដេកផ្ទះអ៊ំរត់ទៅដេកផ្ទះមីដោយសារតែខ្លាចពេកអញ្ចឹងដំណើរដើមតងសាច់រឿងពឹស្ដាកាលពីចុងឆ្នាំ2021អ៊ំស្រីជោសេងហ្នឹងគាត់តែងតែទៅចំការរបស់គាត់រួចទៅចំការរបស់គាត់ហ្នឹងដូចថាគាត់និយាយលេងសើចជាមួយនឹងអ្នកធ្វើចំការដូចគ្នាណាបងប្អូននិយាយលេងសើចបើកាលណាគេនិយាយរឿងខ្មោច គេប្រាប់ថាគេភ័យគេរន្ធត់អញ្ចឹងទៅគាត់តែងតែនិយាយប្រច្រាស់ទៅគេវិញថាខ្លាចអីខ្មោចព្រោះគេនិយាយរឿងព្រាយគាត់ប្រច្រាស់ទៅគេវិញថាខ្លាចអីព្រាយមិនដែលឃើញមុខព្រាយផងមិនដែលឃើញមុខខ្មោចផងនិយាយហើយហ្នឹងគាត់សើចលឺលឺនៅក្នុងចំការហ្នឹងរួចដល់តែពេលនិយាយដូចថាដដែលដដែលពេកអញ្ចឹងទៅនោះគេប្រកាន់ព្រាយណាព្រាយហ្នឹងក្នុងចំការគាត់ហ្នឹងគេប្រកាន់រួចបងប្អូនពិបាកក្នុងការដឹងថាកន្លែងណាមានព្រាយកន្លែងណាមិនមានព្រាយបើសិនជាបងប្អូនដែលមានគ្រូកំណើតកាន់អញ្ចឹងណាពេលដែលបងប្អូនទៅដល់កន្លែងណាដែលមិនស្រួលកន្លែងណាមានគេនៅអញ្ចឹងទៅធ្វើឲ្យរាងកាយរបស់បងប្អូនហ្នឹងព្រឺសម្បុរព្រឺសម្បុរខ្ញាក់អញ្ចឹងទៅបងប្អូនអាចដឹងបានថាកន្លែងហ្នឹងមានគេនៅកន្លែងហ្នឹងមានគេខ្លាំងជាងកន្លែងហ្នឹងមានគេប្រកែជាងអញ្ចឹងហើយបងប្អូនក៏ដូចថាដឹងអញ្ចឹងហើយក៏ប្រយ័ត្នមាត់ប្រយ័ត្នកតែសម្រាប់បងប្អូនខ្លះទៀតគ្រូកំណើតរបស់គាត់នោះគាត់មិនដែលគោរពគាត់មិនដែលកាន់អញ្ចឹងទៅកន្លែងណាមានគេឬក៏មិនមានគេដូចថាគ្រូមិនឲ្យដឹងណាដល់ទៅពេលគ្រូមិនឲ្យដឹងអញ្ចឹងទៅក៏ប៉ះពាជាមួយគេគេអាចធ្វើគាត់បានដូចអ៊ំស្រីចូលសេងអញ្ចឹងគាត់ប្រាប់ថាគាត់ទៅកន្លែងណាក៏ដោយយប់ក៏ដោយថ្ងៃក៏ដោយគាត់មិនដែលចេះខ្លាចគាត់មិនដែលចេះព្រឺសម្បុរគាត់មិនដែលចេះភ័យរន្ធត់អីទេបើទោះជាអ្នកណានិយាយថាកន្លែងនឹងមានខ្មោចលងកន្លែងនឹងមានព្រាយកន្លែងនឹងមានអ្នកតាកន្លែងនឹងធ្លាប់ឃើញខ្មោចលងអីចេះចុះគាត់ប្រាប់ថាគាត់ទៅមិនដែលអីទេទៅធម្មតាអញ្ចឹងណាអញ្ចឹងខណៈពេលដែលគេប្រកាន់គាត់គាត់អត់ដឹងទេមកដល់ផ្ទះហ្នឹងស្រាប់តែគាត់ហ្នឹងចេះព្រឺសម្បុរព្រឺសម្បុរដោយសារតែគឺថាគ្រូរបស់គាត់នៅផ្ទះនោះមិនបានទៅតាមថែរក្សាគាត់ទេក៏ប៉ុន្តែលោកដឹងថាមានគេប៉ុនប៉ងធ្វើបាបគាត់អញ្ចឹងគ្រូគាត់នឹងឲ្យជាសញ្ញាក៏ប៉ុន្តែអ៊ំចូលសេងហ្នឹងគាត់អត់ចាប់អារម្មណ៍អត់ដឹងទេព្រឺសម្បុរហើយហ្នឹងក៏រាងកាយរបស់គាត់ធម្មតាទៅវិញងូតទឹកហើយហ្នឹងហូបបាយហូបទឹកឡើងទៅសម្រានដល់ទៅពេលឡើងទៅសម្រានគាត់ប្រាប់ថាយប់ហ្នឹងសម្រានអត់លក់ទេចេះតែរសេះរសោះរើទៅខាងនេះប្រែខ្លួនទៅខាងនោះជួនកាលទៅក៏យកដៃហ្នឹងកងថ្ងាសបើកភ្នែកព្រឹមព្រឹមឬមួយក៏ខំបិទភ្នែកបិទភ្នែកឡើងផ្សារភ្នែកអស់ហើយដេកអត់លក់ទេគាត់ប្រាប់អញ្ចឹងរួចដល់ទៅពេលគេងមិនលក់អញ្ចឹងទៅព្រឹកឡើងគាត់ឈឺណាបងប្អូនឈឺដំបូងហ្នឹងគិតថាមកពីគាត់ហ្នឹងគេងអត់លក់អញ្ចឹងប្រហែលជាគាត់កើតខ្យល់អញ្ចឹងក៏ឲ្យកូនច្បងរបស់គាត់ឈ្មោះបងស្រីហាក់លីនេះគាត់កោសខ្យល់ឲ្យកោសខ្យល់ឲ្យអញ្ចឹងទៅអត់មានបានធូរអត់មានបានស្រាកទេអញ្ចឹងក៏គាត់ទៅថាកោសខ្យល់ហើយប្រហែលជា1ម៉ោង2ម៉ោងហ្នឹងឲ្យកូនគាត់ហ្នឹងទៅទិញថ្នាំយកមកឲ្យហូបថាគ្រុនក្តៅល្ងាអញ្ចឹងណាទិញថ្នាំយកមកហូបហូបថ្នាំមួយលេបពីរលេបហ្នឹងក៏មិនត្រូវជំងឺរបស់គាត់ហ្នឹងក៏ចេះតែធ្ងន់ទៅធ្ងន់ទៅពីដំបូងនោះផ្ដើមចេញពីការអត់ល្ងុយតែគាត់នឹកក្នុងចិត្តណាថាជំងឺរបស់គាត់ហ្នឹងមកពីគាត់អត់ល្ងុយកើតខ្យល់ដល់ទៅពេលកោសខ្យល់ហើយហ្នឹងក៏នៅតែមិនបាត់ហូបថ្នាំទៅថាដូចជាគ្រុនអញ្ចឹងណាដល់ទៅពេលហូបថ្នាំមិនត្រូវចាប់ផ្ដើមចេះតែឈឺទៅឈឺទៅណាបងប្អូនបាយហ្នឹងក៏ហូបលែងបានហូបបានបន្តិចបន្តិចរីឯកម្លាំងកំហែងហ្នឹងគ្មានទេធ្លាប់ទៅចំការរៀងរាល់ថ្ងៃដល់ឥឡូវនេះអត់បានទៅចំការអញ្ចឹងវេលានោះកូនស្រីរបស់គាត់នោះមើលទៅគាត់ថាគាត់គ្រុនអញ្ចឹងប្រហែលជា2 3ថ្ងៃដប់យកទៅពេទ្យដល់ទៅពេលយកទៅពេទ្យហ្នឹងពេទ្យប្រាប់ថាគាត់ខ្សោយគាត់គ្រុនផ្ដាសាយធំអីអញ្ចឹងណាយកគាត់ហ្នឹងព្យាបាលហើយឲ្យថ្នាំយកមកហូបហូបថ្នាំនឹងអស់ហើយអាការៈក្នុងខ្លួនហ្នឹងអត់មានបានធូរបានស្បើយទេនៅតែព្រឺសម្បុរខ្ញាក់ខ្ញាក់អញ្ចឹងទៅរួចក្នុងខ្លួនហ្នឹងគ្មានកម្លាំងកំហែងអីទេឃើញបាយនោះមិនចង់ហូបដោយសារតែឃើញហ្នឹងគឺណាយតែម្ដងណាអញ្ចឹងវេលានោះឯងកូនគាត់ប្តីគាត់យកគាត់ទៅពេទ្យផ្សេង ពេទ្យដដែលហ្នឹងអត់ទៅទេគាត់ព្យាបាលអត់ជាយកទៅពេទ្យផ្សេងពេទ្យនោះរៀងធំគួរសមដែរអញ្ចឹងទៅដល់កន្លែងពេទ្យហ្នឹងគេស្ទង់គេវាស់ទៅថាគាត់ហ្នឹងក្តៅគ្រុនក្តៅគ្រុនល្ងាអញ្ចឹងណាគេក៏ឲ្យថ្នាំហូបរួចចាក់ថ្នាំឲ្យគាត់ហ្នឹង2 3មជុលហើយឲ្យថ្នាំហូបចាក់ថ្នាំ2 3មជុលហើយហ្នឹងគាត់ប្រាប់ថារកតែកន្លែងអន់រកតែកន្លែងធូរហ្នឹងគ្មានទេមិនដឹងថាថ្នាំតែគ្រូពេទ្យចាក់ហ្នឹងទៅឯណាអស់ហើយនឹងថ្នាំដែលគាត់លេបហ្នឹងមិនដឹងថាទៅជ្រាបកន្លែងណាទេបែរជាជំងឺរបស់គាត់ហ្នឹងអត់មានថមថយកាន់តែធ្ងន់លើសដើមអញ្ចឹងខណៈដែលគាត់ឈឺធ្ងន់ពេកបងប្អូនហើយយប់ឡើងនោះគាត់ប្រាប់ថាដកដង្ហើមស្ទើរតែមិនដល់គ្នាដល់ទៅពេលដកដង្ហើមស្ទើរមិនដល់គ្នាអញ្ចឹងគាត់សម្រានណាសម្រានអញ្ចឹងគាត់ធ្ងោគាត់ធ្ងោអញ្ចឹងកូនចៅគាត់2 3នាក់ហ្នឹងអត់មានអ្នកណាហ៊ានដេកទេអត់មានអ្នកណាហ៊ានសម្រានទេនៅមើលគាត់ណាពីព្រោះអីបើទោះជាសម្រានក៏សម្រានមិនលក់ដែរដោយសារតែគាត់កំពុងតែគេងគេងអញ្ចឹងទៅគាត់ដកដង្ហើមដូចធ្ងោអញ្ចឹងណាអញ្ចឹងកូនចៅរបស់គាត់ភ័យដល់ទៅពេលព្រឹកឡើងយកគាត់ទៅពេទ្យធំពេទ្យនៅខេត្តទៅបងប្អូនហើយពេទ្យហ្នឹងគេធំគួរសមដែរសម្រាប់ព្យាបាលនៅពេទ្យហ្នឹងខាតពេលខាតវេលារួចខាតទាំងលុយកាក់ក៏ប៉ុន្តែជំងឺហ្នឹងអត់មានបានធូរបានស្បើយទេគាត់ប្រាប់ថាឈឺយ៉ាងម៉េចនៅអញ្ចឹងដដែលដាក់ថ្នាំព្យួរសរោមយ៉ាងណាក៏គ្មានកម្លាំងអញ្ចឹងវេលានោះឯងទៅពេទ្យច្រើនហើយរហូតទៅដល់ពេទ្យធំហើយណោះពេទ្យខេត្តហើយនៅតែមិនត្រូវណាខណៈនោះគាត់ក៏វិលត្រឡប់មកផ្ទះវិញដល់ទៅពេលវិលត្រឡប់មកផ្ទះវិញហ្នឹងចាស់ចាស់ក្នុងភូមិគាត់មកសួរសុខទុក្ខថាមិនហើយនាងអើយបានធូរហើយនៅពេលនោះគាត់ប្រាប់ថាអត់មានបានធូរទេរួចនិយាយហ្នឹងសំឡេងរបស់គាត់និយាយខ្សៅខ្សៅគាត់ប្រាប់ថាគាត់អស់កម្លាំងសំបីតែកម្លាំងនិយាយហ្នឹងគ្មានផងនិយាយខ្សៅខ្សៅថាអត់មានអន់អត់មានធូរអីទេទៅច្រើនពេទ្យហើយដេកផ្លូវពីប្រយប់ហើយចាក់ថ្នាំលេបថ្នាំហ្នឹងវាច្រើនគួរសមហើយសំបីតែអន់តិចក៏មិនបានអន់ដែរអញ្ចឹងវេលានោះឯងចាស់ចាស់ក្នុងភូមិគាត់ដឹងបើសិនជាជំងឺណាបងប្អូនជំងឺចេញពីរាងកាយនោះដាក់ថ្នាំយ៉ាងហោចណាស់ក៏បានអន់បានស្រាកបន្តិចដែរតែបើសិនជាដាក់ថ្នាំនោះថ្នាំហ្នឹងដូចមានគេបិទគេបាំងមិនឲ្យចូលទៅអឺព្យាបាលដល់កន្លែងជំងឺអញ្ចឹងចាស់ចាស់គាត់ដឹងគាត់ប្រាប់ថានាងអើយរមើលនាយអាយមើលក្រែងលោនាងឯងខុសមាត់ខុសកខុសកន្លែងនេះកន្លែងនោះអីចេះចោះណាអញ្ចឹងគណៈនោះឯងគាត់គ្មានកម្លាំងកំហែងដើម្បីនិយាយទេគាត់ប្រាប់អ៊ំប្រុសហាក់លឹមជាប្តីរបស់គាត់ហ្នឹងថាឲ្យធូបនិយាយនិយមបែបន់ទៅក្រែងលោថាគាត់ខុសមាត់ខុសកខុសពាក្យសម្ដីនិយាយមិនសមរម្យទៅកាន់អឺខ្មោចព្រាយអ្នកតាអីអញ្ចឹងណាអញ្ចឹងប្តីរបស់គាត់ហ្នឹងនិយាយបែបន់រួចដល់តែពេលនិយាយបែបន់ទៅបើអត់មានអន់មានធូរទេបងប្អូនហើយបន់ក៏មិនត្រូវលេបថ្នាំក៏មិនត្រូវគាត់ចេះតែសម្រានងងៀមងងុយដេកណាបាយក៏ហូបមិនកើតបបរក៏ហូបមិនកើតនំចំណីក៏ហូបមិនកើតបានត្រឹមតែថាបិទភ្នែកល្ងាកល្ងុយអញ្ចឹងទៅក៏អ៊ំហាក់លឹមនេះយកគាត់ទៅគ្រូខ្មែរម្ដងដល់តែពេលយកគាត់ទៅគ្រូខ្មែរគ្រូខ្មែរហ្នឹងមើលទៅគាត់ទៅថាខុសព្រាយព្រាយគេប្រកាន់ណាខុសមាត់ខុសកលេខនេះលេខនៅនឹងព្រាយអញ្ចឹងគាត់បែបន់ព្រាយបែបន់ព្រាយហ្នឹងថាអត់បានធូរទេជំងឺយ៉ាងម៉េចនៅដដែលអញ្ចឹងគ្រូគាត់ស្រោចទឹកស្រោចទឹកឲ្យ2 3ថ្ងៃគាត់នៅសម្រាប់ផ្ទះគ្រូស្រោចទឹក2 3ថ្ងៃហើយមើលទៅអាការៈមិនអន់អញ្ចឹងទៅនោះរួចបើបញ្ជាក់សុំទោសគាត់បញ្ជាក់ថារឿងរៀបចំព្រាយអ្នកតាហ្នឹងគឺរៀបចំរួចរាល់អស់ហើយជំងឺរបស់គាត់ហ្នឹងនៅតែមិនធូរនៅតែមិនជាអញ្ចឹងវិលត្រឡប់មកផ្ទះវិញវិលត្រឡប់មកផ្ទះវិញហ្នឹងដេកអស់សង្ឃឹមណាគ្រូមើលរៀបចំសែនព្រេនហើយអស់ហើយនៅតែមិនជាវិលត្រឡប់មកផ្ទះវិញអង្គុយបែក ដូចថាផ្អែកជញ្ជាំងណាអស់សង្ឃឹមអញ្ចឹងទៅក៏អ៊ំហាក់លឹមគាត់ប្រាប់ថាមអីទេចាំមើលស្អែកយកទៅពេទ្យនៅខាងស្រុកប្អូនរបស់គាត់ថាប្រកែអញ្ចឹងណាអញ្ចឹងគណៈនោះស្អែកឡើងហ្នឹងយកគាត់ទៅពេទ្យយកគាត់ទៅពេទ្យហ្នឹងថាពេទ្យនោះប្រកែដែរយកទៅពេទ្យហ្នឹងក៏ពិនិត្យមើលឈាមពិនិត្យមើលគេថារាងកាយរបស់គាត់មើលទៅថាមិនអីទេក៏ប៉ុន្តែគ្រូពេទ្យប្រាប់ថាគាត់ខ្សោយគាត់ខ្សោយអញ្ចឹងក៏ដាក់សេរ៉ូមឲ្យគាត់ព្យួរសេរ៉ូមអស់2 3យប់ហើយហ្នឹងអាការៈនៅតែមិនធូរគិតលុយទូទាត់លាត់សើចឲ្យពេទ្យហើយក៏វិលត្រឡប់មកផ្ទះវិញរួចវិលត្រឡប់មកផ្ទះវិញហ្នឹងដូចថាល្ងឹតឈឹងទាំងគាត់ទាំងអ៊ំហាក់លឹមប្តីរបស់គាត់ណាតែល្ងឹតឈឹងមិនដឹងទៅឯណាមកឯណាទេលោកអើយទៅពេទ្យក៏មិនជាទៅគ្រូខ្មែរក៏មិនជាអុជធូបបន់ស្រន់ក៏មិនត្រូវអញ្ចឹងគាត់គិតថាជាជំងឺរាងកាយរបស់គាត់ដល់ទៅពេលអញ្ចឹងទៅណោរឿងរន្ធត់នឹងវាកើតឡើងណាបងប្អូនកាលនោះបើសិនជារឿងរន្ធត់មិនកើតឡើងម្លេះម្ដាយឬក៏ប្រពន្ធអ៊ំហាក់លឹមអ៊ំចូលសេងនេះគឺថាគាត់មិនបានដឹងអញ្ចឹងណាគាត់មិនបានជឿដល់ទៅពេលរឿងរន្ធត់កើតឡើងទើបគាត់ជឿរួចរឿងរន្ធត់កើតឡើងហ្នឹងគឺកូនរបស់គាត់អ្នកឃើញកូនស្រីពៅឈ្មោះហាក់លីណានេះគាត់ឃើញណាអញ្ចឹងនៅចន្លោះម៉ោងប្រហែលជា10ម៉ោង10យប់ណាពេលនោះកូនស្រីរបស់គាត់ហ្នឹងចុះមកខាងក្រោមដូចនិយាយពីអ៊ំចូលសេងនិងអ៊ំហាក់លឹមហ្នឹងគាត់សម្រាននៅខាងក្រោមណារួចម៉ោង10ហ្នឹងគាត់សម្រានលក់ហើយអញ្ចឹងកូនស្រីពៅរបស់គាត់ហ្នឹងចុះពីលើផ្ទះមកចុះមកដល់មាត់ជណ្ដើរស្រាប់តែឃើញមនុស្សស្រីម្នាក់ដើរលើរបងផ្ទះរបងផ្ទះគាត់របងថ្មដើរលើរបងផ្ទះអញ្ចឹងទៅគាត់ចេះទៅតាមសម្លឹងមើលថាជាអ្នកណាសសស្ទង់ស្ទង់មិនក៏ដើរលើរបងផ្ទះអូចបញ្ជាក់បន្តិចបងប្អូនរបងផ្ទះគាត់ហ្នឹងបើនិយាយទៅថាមានរៀបជាអំបែងសឹកអំបែងដបហ្នឹងតូចតូចល្អិតល្អិតនៅលើរបងខ្លាចមានចោលមានក្មេងវាឡើងអញ្ចឹងណាអញ្ចឹងគាត់ប្រយ័ត្នប្រយែងកន្លែងហ្នឹងក៏ប៉ុន្តែនាងហ្នឹងដើរលើនឹងបានអញ្ចឹងគណៈនោះគាត់មើលឃើញគាត់អត់ដឹងថាខ្មោចទេបងប្អូនឬក៏គាត់អត់ដឹងថាព្រាយទេដោយសារតែគេដើរបែរខ្នងដាក់គាត់អញ្ចឹងដល់ទៅពេលគាត់មើលមិនស្គាល់គាត់មើលមិនដឹងអញ្ចឹងគាត់ក៏ដើរទៅក្បែរមុងរបស់អ៊ំចូលសេងនេះប្រាប់ថាម៉ែអើយអ្នកណាគេដើរលើរបងវេលានោះឯងឪពុករបស់គាត់ហ្នឹងអ៊ំហាក់លីមគាត់អត់ទាន់សម្រានទេអញ្ចឹងក៏គាត់សួរថាដើរនៅកន្លែងណាពេលនោះប្អូនលីណាហ្នឹងថានេះដើរនៅកន្លែងនេះមិញហ្នឹងដើរបត់ទៅក្រោយផ្ទះហើយអញ្ចឹងអ៊ំហាក់លឹមហ្នឹងគាត់ក៏ថាចុះទៅមើលអញ្ចឹងណាបងប្អូនចុះទៅដើរទៅក្រោយផ្ទះបត់តាមរបងផ្ទះហ្នឹងទៅថាអត់មានឃើញទេរួចប្អូនលីណាប្រាប់ថាគាត់ឃើញច្បាស់ណាស់មើលទៅស្លៀកសពាក់សដើរលើរបងផ្ទះយើងសុទ្ធតែអំបែងអញ្ចឹងអត់ខ្លាចមុតទេដើរធម្មតាអញ្ចឹងណាអញ្ចឹងគណៈនោះប្រាប់ម្ដងអញ្ចឹងទៅអ៊ំលឹមហ្នឹងគាត់ដូចជាមិនសូវជឿរួចម្ដាយរបស់គាត់ហ្នឹងក៏មិនសូវជឿដែរដល់ទៅពេលយប់បន្ទាប់មកទៀតមកយប់បន្ទាប់មកទៀតហ្នឹងកូនស្រីច្បងបងអស់បងហាក់លីហ្នឹងគាត់ចុះពីលើផ្ទះមកហ្នឹងចុះមកដល់មាត់ជណ្ដើរហ្នឹងគឺថាចុះបែរមុខមករកផ្លូវអញ្ចឹងណាបែរមុខមករកផ្លូវហ្នឹងគឺបែរមុខមកខាងលិចមករកផ្លូវដល់ទៅពេលគាត់ចុះដល់ដីហើយគាត់មិនបែរមុខមកខាងកើតវិញដើម្បីសោកស្បែកជើងណាដល់ទៅពេលគាត់បែរមុខមកខាងកើតអញ្ចឹងទៅគាត់មើលនៅច្រង់សំទោសនៅត្រង់ជ្រុងរបងខាងក្រោយផ្ទះឃើញមនុស្សស្រីម្នាក់អង្គុយលើរបងផ្ទះរួចពេលនោះគាត់ក៏លេចឃើញគាត់ភ្ញាក់តែម្ដងថាមានអ្នកណាគេមកអង្គុយលើរបងផ្ទះអត់ខ្លាចមុតបំបែងទេអីនឹកឃើញអញ្ចឹងហើយក៏ទៅហៅអ៊ំលឹមដែលជាឪពុកកំពុងតែសម្រាននោះថាពុកអើយអ្នកណាគេ អង្គុយនៅលើរបងផ្ទះយើងខណៈនោះអ៊ំលឹមហ្នឹងក៏គាត់ចេញមកមើលចេញពីមុងមកមើលទៅបើអត់ឃើញដល់ទៅពេលមិនឃើញអញ្ចឹងទៅក៏គាត់ប្រាប់ថានៅកន្លែងណាសួរទៅបងហាក់លីបងហាក់លីប្រាប់ថាមិញហ្នឹងឃើញនៅជ្រុងនោះឥឡូវទៅបាត់ហើយអញ្ចឹងខណៈនោះអ៊ំលឹមហ្នឹងគាត់ដូចជាចាប់ផ្ដើមសង្ស័យហើយដោយសារតែកូនពៅរបស់គាត់ហ្នឹងក៏ប្រាប់រួចឥឡូវនេះកូនបងរបស់គាត់ហ្នឹងប្រាប់ម្ដងទៀតអញ្ចឹងខណៈនោះគាត់ក៏សួរទៅបងហាក់លីថាកូនឯងចង់មករកអីរួចពេលនោះបងហាក់លីប្រាប់ថាគាត់ស្រេកទឹកចុះមករកទឹកផឹកអញ្ចឹងហូបទឹកហើយក៏ឡើងទៅវិញដល់ទៅពេលឡើងទៅវិញអញ្ចឹងទៅអ៊ំលឹមហ្នឹងគាត់ដូចថាសម្រាននៅខាងក្រោមគាត់ចេះតែព្យាយាមអើតអើតមើលតាមរបងក្រែងដូចកូនស្រីគាត់ថាណាក៏ប៉ុន្តែដូចជាអត់មានឃើញដល់ទៅពេលមិនឃើញអញ្ចឹងគាត់ក៏សម្រានលងលក់ទាំងតាទាំងយាយណារួចបើនិយាយពីអ៊ំចូលសេងគាត់ប្រាប់ថាគាត់អស់កម្លាំងអស់កំហែងគ្មានដូចថាកម្លាំងនិយាយហ្នឹងក៏គ្មានកម្លាំងហូបបាយហូបទឹកបបរហ្នឹងក៏គ្មានដែរអញ្ចឹងយប់បន្ទាប់រំលងបាន2ថ្ងៃកូនស្រីរបស់គាត់កូនកណ្ដាលបងហាក់លីហ្នឹងគាត់ចុះពីលើផ្ទះមករួចចុះពីលើផ្ទះហ្នឹងគាត់ប្រាប់ថាបើសិនជាម៉ោង9ម៉ោង10អញ្ចឹងមានអ្នកគេងខ្លះអ្នកមិនទាន់គេងខ្លះក៏ប៉ុន្តែពេលដែលកូនកណ្ដាលរបស់គាត់បងហាក់លេងគាត់ចុះមកហ្នឹងម៉ោងហ្នឹងបើតាមគាត់ស្មានប្រហែលជាម៉ោង8ប្រលប់ណាខណៈនោះទូរទស្សន៍នៅបើកធម្មតារួចអ្នកលេងទូរស័ព្ទហ្នឹងលេងធម្មតាអញ្ចឹងទៅខណៈនោះកូនកណ្ដាលរបស់គាត់ចុះមកហ្នឹងគ្រាន់តែថាចុះមកដល់ដីស្រែកប្រាប់អ៊ំលឹមតែម្ដងណាឪពុកនោះស្រែកថាពុកអើយអ្នកណាគេដើរលើរបងផ្ទះយើងវេលានោះឯងអ៊ំហាក់លឹមស្ទុះចេញមកស្រាប់តែបងស្រីហាក់លេងហ្នឹងគាត់ថាគេលោតចុះទៅខាងនោះបាត់ហើយអញ្ចឹងខណៈនោះចាប់ផ្ដើមឆ្ងល់ដល់ទៅពេលចាប់ផ្ដើមឆ្ងល់នោះស្អែកឡើងហ្នឹងក៏ទៅរកគ្រូហ្នឹងគ្រូផ្សេងមួយទៀតណាបងប្អូនទៅរកគ្រូផ្សេងហ្នឹងមើលថាគាត់ឈឺអីខុសអីត្រូវអីអញ្ចឹងទៅគ្រូក៏ប្រាប់ថាខុសព្រាយជំងឺហ្នឹងជំងឺព្រាយធ្វើជំងឺហ្នឹងអញ្ចឹងបែរបន់និយាយនិយមឲ្យត្រូវជាហើយគ្រូនិយាយផុយក៏ប៉ុន្តែដោះក៏ប៉ុន្តែព្យាបាលបើអត់ជារួចអ៊ំលឹមហ្នឹងក៏រៀបរាប់តាមដំណើរតំដងថាយប់ឡើងកូនស្រីរបស់ខ្ញុំតែងតែឃើញស្រមោលមនុស្សស្លៀកសពាក់សដើរលើរបងផ្ទះរួចរបងផ្ទះខ្ញុំហ្នឹងមានរៀបជាអំបែងដបអំបែងសឹកនោះក៏ប៉ុន្តែគេដើរបានអត់មុតទេតើជាមនុស្សឬក៏ជាខ្មោចវេលានោះឯងគ្រូប្រាប់ថាមនុស្សក៏មិនមែនខ្មោចក៏មិនមែនគឺជាព្រាយហ្នឹងដែលគេធ្វើបាបនេះអ៊ំស្រីចូលសេងនេះគេធ្វើឲ្យឈឺហ្នឹងរកបាយទឹកមិនឃើញកម្លាំងក៏គ្មានសំបីតែដង្ហើមហ្នឹងដកខ្ជិលទាំងដកទៀតផងអញ្ចឹងគាត់មើលត្រូវគាត់មើលច្បាស់ពេលដែលគាត់មើលត្រូវមើលច្បាស់ហ្នឹងឲ្យព្យាបាលអត់ជាបានត្រឹមតែថាស្រោចទឹក2 3ថ្ងៃសម្រាប់នៅផ្ទះគាត់ហើយហ្នឹងអត់មានធូរអត់មានស្រាកស្រានទេត្រឡប់ទៅផ្ទះហ្នឹងស្ទើរតែធ្ងន់លើសដើមអញ្ចឹងដំណាលពីកូនស្រីរបស់គាត់ទាំង3នាក់ពេលដែលឃើញមានមនុស្សស្រីដើរលើរបងផ្ទះជួនកាលប្របាឡើងរបងផ្ទះអញ្ចឹងមើលឃើញអញ្ចឹងទៅក៏ម្នាក់ចាប់ផ្ដើមខ្លាចក៏ប៉ុន្តែខ្លាចហ្នឹងចេះតែចង់មើលណាទំនេរបើកបង្អួចលើផ្ទះហ្នឹងបើកលោបអញ្ចឹងទៅមើលតាមរបងឃើញគេដើរមែនដល់ទៅពេលឃើញគេដើរអញ្ចឹងគាត់ភ័យគាត់ខ្លាចណាស្រែកពីលើផ្ទះថាពុកអើយគេដើរទៀតហើយរួចអ៊ំលឹមហ្នឹងគាត់ប្រាប់ថាអត់ដែលឃើញរីឯអ៊ំចូលសេងហ្នឹងក៏គាត់អត់ដែលឃើញដែរអញ្ចឹងកូនស្រីរបស់គាត់តែងតែឃើញមានគេដើរលើរបងផ្ទះអញ្ចឹងគ្នាខ្លាចណោះដល់តែពេលខ្លាចអញ្ចឹងប្អូនលីណានេះសុំអ៊ំលឹមហ្នឹងថាទៅដេកផ្ទះអ៊ំបើសុំទោសដេកផ្ទះពូហើយផ្ទះពូនៅមិនឆ្ងាយពីផ្ទះរបស់គាត់ទេក៏ប៉ុន្តែគ្រាន់តែថាគាត់ខ្លាចពេកអញ្ចឹងទៅផ្ទះពូទៅបាន គេងជាមួយនឹងបងប្អូនជីដូនមួយដោយសារតែផ្ទះពូនោះកូនគាត់ច្រើនអញ្ចឹងណាអញ្ចឹងប្អូនលីណាហ្នឹងទៅគេងនៅផ្ទះពូទៅលែងជួបរឿងរន្ធត់តំណាលពីបងហាក់លេងនិងបងហាក់លីពេលដែលប្អូនស្រីទៅគេងផ្ទះពូអត់ដែលឃើញអីអញ្ចឹងក៏សុំឪពុកនោះសុំអ៊ំលឹមហ្នឹងថាទៅគេងផ្ទះពូដែរអញ្ចឹងគណៈនោះអ៊ំលឹមនោះគាត់ស្ដីឲ្យតែម្ដងគាត់ថាម្ដាយកំពុងតែឈឺម្នាក់ម្នាក់ហេតុអីត្រូវរត់ចោលឪពុកម្ដាយរួចបើកូនឯងទៅនោះយប់ប្រលប់ឪពុកម្ដាយនេះឈឺថ្កាត់ត្រូវប្រើទៅបានអ្នកណាប្រើអញ្ចឹងគាត់អត់ឲ្យទៅទេបើកូនពៅទៅក៏ទៅចុះតែសម្រាប់បងហាក់លីនិងបងហាក់ឡីនឹងអត់បានទៅទេអញ្ចឹងអត់បានទៅបងប្អូនហើយបើកបង្អួចឃើញគេដើរបើកបង្អួចឃើញគេអង្គុយព្រឹកឡើងនឹងគាត់និយាយរៀបរាប់ប្រាប់ទៅអឺអ៊ំលឹមហ្នឹងក៏គាត់មិនដែលឃើញក៏ប៉ុន្តែកូនស្រីរបស់គាត់នោះផ្លាស់ប្ដូរគ្នានិយាយណាដូចថាយប់ហ្នឹងកូនហាក់លីឃើញគាត់និយាយអញ្ចឹងទៅដល់ទៅពេលយប់ស្អែកហាក់លេងឃើញនោះគាត់និយាយអញ្ចឹងនិយាយទៅនិយាយមកមិនអស់ចិត្តទៅផ្ទះគ្រូដដែលទាំងទៀតគ្រូទី2ទៅដល់ផ្ទះគ្រូរៀបរាប់តាមដំណើរតំដងគ្រូប្រាប់ថាព្រាយហ្នឹងគេធ្វើបាបគេធ្វើឲ្យឈឺហ្នឹងអូយគេអត់ទៅណាទេដោយស្រមោលទល់តាមប្រានអញ្ចឹងគាត់ស្រោចទឹកឲ្យគាត់បែបន់ឲ្យនៅតែមិនបាត់ឈឺនៅតែវង្វេងនៅតែឈឺចុកចាប់ដាច់បាយដាច់ទឹករួចពេលនោះគាត់ប្រាប់ថាគាត់ឈឺគាត់ឆាប់ស្គមសល់តែស្បែកហើយនឹងឆ្អឹងរួចឲ្យស្លាប់ទៅអត់ព្រមស្លាប់ទៀតនៅតែឈឺនៅតែវេទនាអញ្ចឹងណាម្ដងឈឺជើងម្ដងឈឺដៃម្ដងឈឺមាត់ម្ដងឈឺបំពង់កម្ដងឈឺក្នុងពោះធ្វើមិនឲ្យគាត់ហូបបាយកើតតែម្ដងអញ្ចឹងគណៈនោះបងប្អូនហើយមើលបញ្ជាទៅរកគ្រូផ្សេងទៀតរកគ្រូផ្សេងទៀតគ្រូមើលដូចគ្នាថាព្រាយគេធ្វើគាត់ខុសមាត់ខុសកក៏ប៉ុន្តែឲ្យគ្រូនិយាយនិយមហ្នឹងអត់ជាទេអត់ត្រូវទេនិយាយនិយមឲ្យបែបន់រៀបចំតាំងពីក្បាលជ្រូកតាំងពីមាន់ស្ងោតាំងពីចេកតាំងពីស្រារៀបចំគ្រប់រតាប់ទាំងអស់ក៏ប៉ុន្តែអត់ជាដល់ទៅពេលមិនជានៅតែឈឺអញ្ចឹងដូរគ្រូទៀតទៅគ្រូលើកនេះបែបឆ្ងាយទៅមួយសប្តាហ៍ទើបត្រឡប់មកវិញរួចទៅដល់ហ្នឹងជំងឺហ្នឹងបានត្រឹមតែមួយអន់បានត្រឹមតែមួយធូរក៏ប៉ុន្តែមកផ្ទះនោះគាត់ត្រូវឈឺដដែលអញ្ចឹងឈឺអញ្ចឹងគាត់ទ្រាំទៅរំលងបានមួយខែពីរខែហ្នឹងក៏ទៅជួបគ្រូដែលនៅឆ្ងាយនោះជួបគ្រូមើលទៅដូចគ្នាស្រោចទឹកហើយក៏ប៉ុន្តែមិនអាចផ្ដាច់បានដល់តែពេលមិនអាចផ្ដាច់បានអញ្ចឹងទៅមើលទៅអស់សង្ឃឹមពេទ្យនឹងក៏អស់លុយច្រើនដល់លើគ្រូខ្មែរពីមួយកន្លែងទៅមួយកន្លែងនោះថ្មីត្បិតតែថាគ្រូខ្លះបង្គាប់គ្រូខ្លះមិនបង្គាប់ដល់តែពេលគិតទៅវាច្រើនដូចគ្នាដល់តែពេលច្រើនដូចគ្នាអញ្ចឹងអស់លុយអស់កាសអស់សង្ឃឹមបានត្រឹមតែអង្គុយមើលមុខអ៊ំចូលសេងប្តីរបស់គាត់ណារួចកូនរបស់គាត់នឹងនៅតែភ័យនៅតែខ្លាចយប់ឡើងគាត់ឃើញអញ្ចឹងព្រឹកឡើងគាត់និយាយប្រាប់ទៅអ៊ំលឹមដែលជាឪពុកប្រាប់ទៅអ៊ំចូលសេងដែលជាម្ដាយរួចពេលនោះគាត់ពិបាកថាដែរដោយសារតែគាត់មិនដែលឃើញកូនស្រីរបស់គាត់ជាអ្នកឃើញរួចកាលនោះអ៊ំលឹមហ្នឹងគាត់គិតថាកូនស្រីរបស់គាត់ធ្វើជាខ្លាចធ្វើជាភ័យដើម្បីបានទៅគេទៅផ្ទះពូជាមួយនឹងបងប្អូនជីដូនមួយដោយសារតែពូកូនច្រើនអញ្ចឹងបែបរៀងសប្បាយអញ្ចឹងខណៈនោះឯងបងប្អូនហើយលុយកាក់ហ្នឹងក៏អស់រួចឈឺហ្នឹងក៏កាន់តែធ្ងន់ទៅអញ្ចឹងអត់បានយកទៅពេទ្យទៅគ្រូឯណាទេដេកអស់សង្ឃឹមដេករងចាំថ្ងៃស្លាប់តាំងតែពីដើមឆ្នាំបើសំទោសចុងឆ្នាំ2021ដាច់ឆ្នាំ2021ចូលដល់22ហ្នឹងក៏គាត់នៅតែដេករងចាំរួចបើនិយាយពីថ្នាំខ្មែរវិញអ្នកណាប្រាប់គាត់ហូបថ្នាំខ្មែរហ្នឹងដូចថាមិនមែនគ្រូគាត់ប្រាប់ថាអាចនឹងមានបញ្ហាកាពះពោះវៀនអីចឹងណាអញ្ចឹងគាត់ឲ្យថ្នាំខ្មែរហូបជាហូរហែក៏ប៉ុន្តែហូបអត់ត្រូវរួចដល់តែពេលហូបមិនត្រូវអញ្ចឹងទៅណោះដូចថាកម្លាំងកំហែងនឹងគ្មានដង្ហើមដកស្ទើរតែមិនដល់គ្នាលុយកាក់នឹងក៏អស់អញ្ចឹងគាត់បានប្រាប់ទៅអ៊ំហាក់លឹមថាកុំឲ្យយកគាត់ទៅពេទ្យទៅមកឯណាទៀតអីតាមពេលតាមវេលាអញ្ចឹងណារួចតាមពេលតាមវេលាគាត់ប្រាប់ថា ឈឺនៅតែឈឺដដែលឈឺម្ដងទៅនេះម្ដងទៅនោះឈឺភ្នែកឈឺក្បាលវិលមុខអស់កម្លាំងហេវហត់ស្គមទៅស្គមទៅដល់ទៅពេលអញ្ចឹងទៅនោះថាឲ្យស្លាប់នោះអត់ព្រមស្លាប់ទេគាត់បន់ខ្លួនគាត់ថាឲ្យស្លាប់ឲ្យឆ្លាស់ឆ្លាស់ទៅមើលទៅវេទនាណាស់ធ្វើបាបប្តីធ្វើបាបកូនកូនដេកមិនដែលបានពេញភ្នែករួចកូនហ្នឹងក៏គឺថាខានរៀនខានសូត្ររីឯប្តីនោះมันអាចទៅរកការងារកន្លែងណាឆ្ងាយបានធ្វើនាយឯងនឹងក្បែរក្បែរផ្ទះហ្នឹងទៅអញ្ចឹងអ៊ំចូលសេងគាត់បញ្ជាក់បងប្អូនហើយគាត់ថាចូលដល់ឆ្នាំ2022 23ហ្នឹងគាត់វេទនាខ្លាំងណាស់ឲ្យស្លាប់ក៏មិនស្លាប់មួយកាលនោះបើសិនជាគាត់សម្លាប់ខ្លួននោះប្រហែលជាផុតទុកផុតភ័យក៏ប៉ុន្តែមានពាក្យមួយគេថាបើសិនជាសម្លាប់ខ្លួនឯងអញ្ចឹងព្រះអត់ប្រោះទេអញ្ចឹងហើយគាត់ខ្លាចគាត់អត់ហ៊ានសម្លាប់ខ្លួនតែគាត់បន់ឲ្យតែខ្លួនគាត់ស្លាប់ហើយអត់ព្រមស្លាប់ទេអញ្ចឹងចូលមកដល់ឆ្នាំ2023 23នោះក៏គាត់ឈឺដែរទៅពេទ្យនេះខ្លះទៅពេទ្យនោះខ្លះទៅគ្រូខ្មែរខ្លះទៅបែរបន់កន្លែងនេះកន្លែងនោះនិយាយនិយមខ្លះក៏ប៉ុន្តែអត់ត្រូវនិយាយយ៉ាងណាក៏អត់ត្រូវដែរដល់ទៅពេលចូលមកដល់ឆ្នាំ2024 25នេះបងប្អូនដាច់2024 25នេះគឺថាគាត់ឈឺឆ្អែតឆ្អល់ណាដល់អញ្ចឹងទៅក៏កូនស្រីរបស់គាត់បងស្រីហាក់លីគាត់ស្ដាប់សាច់រឿង admin ហ្នឹងណាពាក់ព័ន្ធជាមួយនឹងលោកយាយគាត់ក៏ចាប់អារម្មណ៍គាត់មើលតាមទូរស័ព្ទកាលនោះនិយាយទៅថាគាត់ចង់មកដែរក៏ប៉ុន្តែម្ដាយរបស់គាត់នោះភ្លាមភ្លាមអញ្ចឹងมันអាចមកបានมันអាចមកបានដោយសារអីដោយសារតែ admin ចង់ឲ្យគាត់ហ្នឹងព្យាករជាមួយលោកយាយថាជំងឺហ្នឹងអាចមើលជាដែរអត់បើសិនជាមើលមិនជាគាត់មិនឲ្យមកទេបើសិនជាមើលជាគាត់ឲ្យមកហេតុផលដែលគាត់ថាមើលជាគាត់ឲ្យមកហ្នឹងទី1គាត់មិនចង់ឲ្យកូនចៅមកខាតពេលខាតវេលាខាតទាំងសហុយខាតទាំងលុយខាតទាំងកាក់មករៀបចំអញ្ចឹងណាតែបើសិនជាគាត់មើលតាមទូរស័ព្ទអញ្ចឹងបើសិនជាអាចថាគាត់ព្យាបាលបាននោះគាត់ឲ្យមកប្រកាសណាស់ព្យាបាលជារួចបើសិនជាព្យាបាលមិនជាគាត់មិនឲ្យមកក៏ប៉ុន្តែមុននឹងមកហ្នឹងគាត់ត្រូវឲ្យនិយាយនិយមកន្លែងណាខ្លះអញ្ចឹងវេលានោះបងប្អូនហើយបានជួបលោកយាយទៅរៀបរាប់តាមដំណើរតំណងនឹងទៅថាអ៊ំស្រីចូលសេងនេះគាត់ឈឺយូរឆ្នាំហើយរួចឲ្យនិយាយទូរស័ព្ទជាមួយលោកយាយនេះគាត់គ្មានកម្លាំងកំហែងទេស្លាប់ក៏មិនស្លាប់រស់ក៏មិនរស់វេលានោះឯងលោកយាយមើលទៅឃើញថាជំងឺនឹងយូរឆ្នាំហើយតែកុំភ័យអត់ស្លាប់ទេគ្រាន់តែវេទនាគ្រាន់តែលំបាកគ្រាន់តែក្រខ្លួនរួចឈឺចាប់តែប៉ុណ្្នឹងឯងអញ្ចឹងកណ្ដាលនោះដូចថាកូនចៅរបស់គាត់នឹងអ៊ំហាក់លឹមគាត់ស្ដាប់ឮថាកុំភ័យអីអត់ស្លាប់ទេក៏ប៉ុន្តែមើលប្រពន្ធគាត់មើលអ៊ំចូលសេងនោះដកដង្ហើមនោះប្រផិតប្រភីងទៅហើយរួចដល់ទៅពេលលោកយាយថាកុំភ័យអីជំងឺនោះអត់ស្លាប់ទេជំងឺនោះខុសព្រាយគាត់ប្រាប់អញ្ចឹងព្រាយធ្វើរួចខណៈនោះដូចថាលោកយាយថាព្រាយធ្វើហ្នឹងដំណាលពីកូនចៅរបស់អ៊ំចូលសេងទាំងប្តីរបស់គាត់ណាដូចថាគាត់អស់សង្ឃឹមពីព្រោះអីគ្រូ10និយាយដូចគ្នាទាំង10ក៏ប៉ុន្តែឲ្យព្យាបាលហ្នឹងអត់ត្រូវអត់ជាអញ្ចឹងគណៈនោះលោកយាយថានិយាយត្រូវជារួចមិនចាំបាច់រៀបចំអីច្រើនទេធ្វើតាមគាត់ទៅជាហើយគាត់ប្រាប់អញ្ចឹងគណៈនោះបងហាក់លីសួរថាធ្វើតាមគាត់យ៉ាងម៉េចលោកយាយប្រាប់ថាឥឡូវនេះឲ្យបែបន់បែបន់ហ្នឹងបែបន់ព្រាយក៏ប៉ុន្តែមុននឹងនិយាយជាមួយព្រាយនិយាយជាមួយសម្ដេចគ្រូសិនហៅថាគ្រូកំណើតរបស់យើងគ្រូកគ្រូកើតនោះឲ្យនិយាយសម្ដេចគ្រូបាទជាខាងឪពុកខាងម្ដាយកូនចៅខុសឆ្គងកន្លែងណាដោយពាក្យសម្ដីកូនចៅមិនបានដឹងខ្លួនឬក៏កាយវិការណាមួយដែលពុំសមរម្យធ្វើឲ្យអស់លោកប្រកាន់អញ្ចឹងសូមឲ្យអស់លោកឲ្យកូនចៅជាទៅកុំប្រកាន់កូនចៅអីរួចលោកចង់បានអីចាំកូនចៅរៀបចំថ្វាយតាមលំដាប់លំដោយនិយាយនិយមអញ្ចឹងណាក៏ប៉ុន្តែកាលនោះ អ៊ំចូលសេងក៏ដូចជាអ៊ំលឹមហ្នឹងគាត់អត់សូវជឿដោយសារតែគាត់បន់ឆ្អែតឆ្អល់អស់ហើយច្រើនលើកច្រើនសារគ្រូណាដូចគ្រូណាឲ្យបែរបន់អញ្ចឹងរួចលោកយាយប្រាប់ថាកាលពីមុនបែរបន់ហ្នឹងអត់បានបែរបន់គ្រូបាត់ជាយទេអត់បានបែរបន់គ្រូកំណើតទេរួចរៀបចំនឹងវាយថ្វាយហ្នឹងក៏អត់រៀបចំនឹងវាយសម្រាប់គ្រូកគ្រូកើតយើងដែរយើងរៀបឲ្យទៅព្រាយរៀបឲ្យអ្នកតានោះគេមិនហ៊ានទទួលគាត់និយាយអញ្ចឹងសមហេតុផលទៅអ៊ំលឹមហ្នឹងគាត់ស្ដាប់បានគាត់ថានឹងហើយការរៀបចំនោះអត់បានធ្វើដោយលោកយាយប្រាប់អញ្ចឹងទេរៀបចំទៅព្រាយរៀប3 4ដងតាមគ្រូប្រាប់រៀបយ៉ាងណាក៏មិនត្រូវដែរអញ្ចឹងលោកយាយប្រមាលមើលទៅថាអត់អីទេជំងឺនឹងមិនបាច់ភ័យទេនិយាយត្រូវជាភ្លាមនិយាយត្រូវហូបបាយភ្លាមនិយាយត្រូវក្រោកអង្គុយតែឥឡូវហ្នឹងខណៈនោះឯងគាត់ឲ្យបាយបន់សម្ដេចគ្រូហើយចាំនិយាយព្រាយនិយាយព្រាយនិយាយ3ថ្ងៃសម្ដេចគ្រូក៏3ថ្ងៃដែរនិយាយព្រាយនិយាយអ្នកតាទិសឲ្យសានឲ្យកូនចៅជាទៅកូនចៅនឹងមាននឹងវាយថ្វាយនិយាយ3ថ្ងៃទៅស្រាប់តែអ៊ំចូលសេងនេះគាត់នឹកឃ្លានបាយគាត់ប្រាប់ថាអុជធូបគ្រប់3ថ្ងៃទៅស្រាប់តែគាត់នឹកឃ្លានបាយអុជនិយាយទៅថាគាត់និយាយខ្សៅខ្សៅណាបងប្អូនដល់តែពេលគាត់ចេះនឹកឃ្លានបាយហ្នឹងគាត់ក៏ត្រេកអរគាត់គិតក្នុងខ្លួនគាត់ណាគាត់ត្រេកអរថាអឺតាំងពីឈឺមកគាត់មិនដែលចេះនឹកឃ្លានបាយទេឥឡូវនេះចេះនឹកឃ្លានបាយអញ្ចឹងប្រាប់ទៅកូនកូនគាត់កូនកូនគាត់ហ្នឹងក៏រៀបចំបាយឲ្យគាត់ក៏ប៉ុន្តែគេថាប្តីគាត់អ៊ំលឹមថាឲ្យហូបបបររួចអ៊ំស្រីចូលសេងគាត់ឃ្លានបាយគាត់អត់ព្រមហូបបបរទេអញ្ចឹងគាត់ហៅថាឲ្យកូនគាត់កូនស្រីកូនច្បងបញ្ចុកគាត់អញ្ចឹងគាត់ហូបបាយអស់គឺថាមួយចានគាត់ហូបអស់ពាក់កណ្ដាលអញ្ចឹងណាវេលានោះឯងអ៊ំលឹមហ្នឹងក៏គាត់ជឿជាក់ដែរអ៊ំលឹមតែមានសុំស្មាតោអ៊ំលឹមគាត់មិនដែលដឹងថាប្រពន្ធគាត់ហ្នឹងចង់ហូបបាយហូបទឹកអញ្ចឹងទេរួចដល់តែពេលចង់ហូបទឹកអញ្ចឹងគាត់ដឹងថាប្រហែលជាត្រូវនិយាយនិយមអញ្ចឹងអញ្ចឹងស្អែកឡើងនិយាយនិយមម្ដងទៀតខាន់ស្អែកឡើងនិយាយនិយមម្ដងទៀតដល់តែពេលនិយាយនិយមរួចរាល់ហើយអ៊ំចូលសេងនេះគាត់ហូបបាយបានប៉ុន្តែមិនបានច្រើនទេបងប្អូនដោយសារតែគាត់ឈឺយូរឆ្នាំអញ្ចឹងក្រពះរបស់គាត់បិទរួចអញ្ចឹងអត់ហ៊ានឲ្យហូបច្រើនបើតាមចិត្តអ៊ំចូលសេងថាហូបមួយចម្អែតអញ្ចឹងតែប្តីរបស់គាត់ប្រាប់ថាអត់បាយអត់ទឹកយូរហើយដាច់បាយយូរហើយមិនឃ្លានបាយរួចឥឡូវនេះបើសិនជាបខំយកមកឈ្នះដៃខ្លាចក្រពះរបស់គាត់មិនអាចទប់ទល់បានអញ្ចឹងគាត់ឲ្យហូបបន្តិចបន្តិចសិនទៅរួចដល់តែពេលបែរបន់តាមលោកយាយប្រាប់ហើយដល់ពេលដល់វេលាថ្ងៃកំណត់ថ្ងៃប្រហោះតើកាលណាបន់បានធូរអញ្ចឹងដល់ថ្ងៃប្រហោះត្រូវរៀបចំឲ្យគេលោកយាយប្រាប់ថាឲ្យរៀបអាសនៈព្រះបល្ល័ង្កសម្រាប់គ្រូបាធ្យាយមួយទៅរួចមានបាយសីក្រៀមណាបងប្អូនមានស្លាធរដូងគ្រូបាធ្យាយសធរដូងគ្រូសង្វាដូងដួងកែវបាយសី5ថ្នាក់បាយសី3សាក់សំទោសបាយសី3ថ្នាក់បាយសីបច្ឆាមរៀបចំគោរពជាឬក៏លើកជូនជាអាសនៈសម្រាប់សម្ដេចគ្រូយើងរៀបចំថ្វាយរួចហើយចាំយើងទៅរៀបចំសែនព្រេនអ្នកតាកាលណាសែនព្រេនអ្នកតាសែនព្រាយហ្នឹងអត់ដែលភ្លេចអ្នកតាទេរួចដល់ទៅពេលសែនអ្នកតាហ្នឹងក៏អត់ដែលភ្លេចព្រាយដែរអញ្ចឹងគណៈនោះលោកយាយប្រាប់ទៅគាត់ធ្វើតាមបងប្អូនហើយដល់ទៅពេលធ្វើតាមបងស្រីចូលសេងគាត់ហូបបាយហូបទឹកបានធម្មតាតែគ្រាន់តែថាមិនឲ្យហូបច្រើនអញ្ចឹងណាតែបើតាមគាត់ចង់ហូបនោះអាចថាហូបម្ដង2 3ចានអញ្ចឹងគាត់ចាប់ផ្ដើមឃ្លានណាឃ្លានបាយរួចដល់ទៅពេលចេះឃ្លានបាយអញ្ចឹងទៅនោះរាងកាយរបស់គាត់នឹងប្រែមកសភាពនឹងចង់ដូចដើមវិញទៅហើយរីឯជំងឺក្នុងខ្លួនម្ដងហើមទៅនេះម្ដងហើមទៅនោះម្ដងហើមជើងម្ដងហើមដៃម្ដងហើមមុខម្ដងហើមពោះហ្នឹងក៏ស្ងាត់ដល់តែពេលស្ងាត់អញ្ចឹងទៅទើបអ៊ំស្រីចូលសេងហ្នឹងគាត់ដឹងថាតាមពិតទៅមិនចាំបាច់ទៅដល់គ្រូផងគ្រាន់តែនិយាយនិយមរៀបចំប៉ុណ្ណឹងគាត់ឯនេះក្រោកអង្គុយបានហូបបាយបាន អញ្ចឹងវេលានោះឯងគាត់បានរៀបរាប់ដំណើរទំនងបន្តថាទៅសែនឲ្យអ្នកតាសែនឲ្យព្រាយរួចរាល់ហើយសែនសម្ដេចគ្រូរួចហើយហ្នឹងគាត់ក៏លែងឈឺរួចដល់ទៅពេលលែងឈឺអញ្ចឹងរាងកាយគាត់ពីមុនយ៉ាងម៉េចឥឡូវនេះគឺដូចដើមរួចដល់ទៅពេលដូចដើមអញ្ចឹងគាត់ត្រេកអរណាបងប្អូនមនុស្សដែលបន់ឲ្យតែខ្លួនឯងស្លាប់ទៅហើយឥឡូវនេះមានឱកាសបានមើលបានជាណាក៏ប៉ុន្តែការមើលរបស់គាត់នេះគ្រាន់តែថាលោកយាយគាត់ប្រាប់គាត់ធ្វើតាមនៅផ្ទះគាត់ឯណោះទេអត់បានមកដល់ផ្ទះលោកយាយអញ្ចឹងក៏គាត់អាចជាបានកាលណានិយាយឲ្យចំឈ្មោះនិយាយឲ្យត្រូវអញ្ចឹងអ៊ំចូលសេងគាត់ប្រាប់ថាគាត់អរគុណដែលបានផ្សព្វផ្សាយក៏ដូចជាណែនាំឲ្យបានទៅស្គាល់ឬក៏បានឲ្យលោកយាយទស្សទាយលោកតាមើលតាមទូរស័ព្ទអីចឹងណាគាត់មើលតាមទូរស័ព្ទប្រាប់ឲ្យរៀបចំគាត់រៀបចំតាមឥឡូវនេះគាត់ជាមានកម្លាំងកំហែងមកវិញហើយសាច់ឈាមនឹងក៏ល្អប្រសើរពីមុនសល់តែស្បែកហើយនឹងឆ្អឹងនិយាយទៅថាដេកចាំតែថ្ងៃណាដល់តែឥឡូវនេះបែរជាអាចរស់រានមានជីវិតមានកម្លាំងកំហែងមកវិញក៏ត្រេកអរណាស់អញ្ចឹងដូច admin បញ្ជាក់ខាងដើមអញ្ចឹងថាជួនកាលយើងនិយាយចំហើយក៏ប៉ុន្តែគេទុកឲ្យមនុស្សហ្នឹងលំបាកវេទនាសិនឲ្យគ្រប់ឆ្នាំគេកំណត់ណាទើបគេដោះចេញទើបគេមិនគឺថាធ្វើបាបទៀតអញ្ចឹងបើសិនជាក្រោយមកទៀតមកណាបងប្អូនបើសិនជាមានខ្មោចមានព្រាយចង់ធ្វើបាបគាត់ក៏មិនងាយដែរដោយសារតែគាត់បានរៀបអាសនៈគ្រូបាត់ជ័យលើកថ្វាយលើកប្រគេនហើយអញ្ចឹងមានសម្ដេចគ្រូគ្រូកគ្រូកើតហ្នឹងគាត់តាមការពារកូនចៅរឿងបញ្ហាអំពើខ្មៅហ្នឹងដូចថាមិនងាយត្រូវអញ្ចឹងណាបងប្អូនអញ្ចឹងសាច់រឿងទី1រឿងរបស់ប្អូនបើសំទោសរឿងរបស់អ៊ំចូលសេងច្រឡំថាប្អូនរឿងរបស់អ៊ំចូលសេង admin រៀបរាប់មកប៉ុណ្ណេះក្រែងលើសលួសក្រែងខ្វះចន្លោះក៏សូមបងប្អូនលោកអ្នកស្ដាប់ទាំងអស់គ្នាអនុគ្រោះដល់ខ្ញុំបាទផងរួចរឿងទី2នេះរឿងរន្ធត់ខ្មោចវង្វេងផ្ទះ admin អាចនឹងសង្ខេបឬក៏និយាយរៀបរាប់ក៏ប៉ុន្តែអាចនឹងមានភាគបន្តបើសិនជាមិនសង្ខេបតែបើសង្ខេបអត់មានភាគបន្តទេអញ្ចឹងរឿងទី2រឿងរបស់ប្អូនស្រីកនិការឿងនេះកើតឡើងនៅក្នុងស្រុកស្អាងខេត្តកណ្ដាល admin ក៏សូមគោរពជម្រាបសួរបងប្អូនអ្នកស្រុកស្អាងបងប្អូនអ្នកខេត្តកណ្ដាលតើបងប្អូនសុខសប្បាយទេ admin អ្នកព្រៃកបាស់តកែវផ្ញើការគោរពរាប់អានពីចម្ងាយផងអញ្ចឹងពាក់ព័ន្ធជាមួយនឹងសាច់រឿងរបស់ប្អូនស្រីកនិការឿងនេះកើតឡើងទៅលើមិត្តភ័ក្តិរបស់ប្អូនគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងខ្មោចវង្វេងផ្ទះភាគច្រើនខ្មោចគ្រោះថ្នាក់ចរាចរណ៍ឬក៏អាចនិយាយបានថាខ្មោចនឹងភាគច្រើនព្រលឹងនៅវិលវល់បើសិនជាអាចារ្យមិនឲ្យតម្រុយណាបងប្អូនអាចារ្យគាត់ភ្លេចឬក៏គាត់មិនបានផ្ដល់តម្រុយឲ្យខ្មោចដែលគ្រោះថ្នាក់ចរាចរណ៍ភាគច្រើនរកផ្ទះអត់ឃើញคล้ายទៅជាខ្មោចអនាថាដើរនៅតាមព្រៃតាមទួលក្បែរសម្រាប់ផ្ទះគេចិត្តផ្លូវបែកជា2ផ្លូវបែកជា3ផ្លូវបែកជា4អញ្ចឹងណានឹងហៅថាខ្មោចអនាថាអញ្ចឹងសម្រាប់សាច់រឿងរបស់ប្អូនស្រីប្អូនរៀបរាប់ថាមិត្តភ័ក្តិរបស់ប្អូនឈ្មោះកនិកាគាត់សុំទោសឈ្មោះស្រីដាកនិកាជាអ្នកប្រាប់សាច់រឿងជាមិត្តភ័ក្តិមិនមែនជាអ្នកស្លាប់ទេ admin សុំទោសប្អូនស្រីនិយាយច្រឡំអញ្ចឹងមិត្តភ័ក្តិរបស់ប្អូនឈ្មោះធីតាគាត់បានគ្រោះថ្នាក់ចរាចរណ៍ដោយគ្រោះថ្នាក់ដួលម៉ូតូណាដួលម៉ូតូគាត់ស្លាប់មិនដឹងថាគេគាឬមួយក៏យ៉ាងម៉េចទេតែដូចជាមិនបានបញ្ជូនទៅមន្ទីរពេទ្យទេគឺស្លាប់នៅនឹងកន្លែងអញ្ចឹងប្អូនរៀបរាប់បន្តថាពេលដែលគាត់ស្លាប់ម្ដាយឪពុករបស់គាត់នឹងយកសពយកមកធ្វើបុណ្យដែរដល់តែពេលយកមកធ្វើបុណ្យហ្នឹងមិនដឹងថាយ៉ាងម៉េចលោកអាចារ្យអត់បានហៅព្រលឹងគាត់ទៅទេដល់តែពេលពិធីបុណ្យសពហ្នឹងចប់សពគ្រប់អស់ហើយនិយាយទៅថាម្ដាយឪពុក នាងធីតាហ្នឹងគាត់អត់ដឹងទេអត់ដឹងថាកូនគាត់ហ្នឹងព្រលឹងហ្នឹងមកដល់ផ្ទះហើយនៅក៏គាត់មិនបានសួរអាចារ្យរីឯលោកអាចារ្យហ្នឹងក៏គាត់មិនឲ្យតម្រុយមិនឲ្យតម្រុយថាម្ដាយឈ្មោះនេះឈ្មោះនោះឪពុកឈ្មោះនេះឈ្មោះនោះនៅភូមិអីអញ្ចឹងណាប្រាប់ពេលដែលអអ្នកដែលលើកសពបើដាក់ក្នុងឡានឬក៏ដាក់ក្នុងកន្លែងណាមួយដើម្បីដឹកមកផ្ទះនោះត្រូវតែទុកតម្រុយឲ្យឬក៏ចាប់ដីខ្សាច់កន្លែងហ្នឹងមួយដៃដើរមកអញ្ចឹងណាឬក៏អាចនិយាយថារយដីខ្សាច់នោះធ្វើជាផ្លូវនោះបើសិនជាផ្លូវចិត្តអញ្ចឹងខណៈពេលដែលម្ដាយឪពុករបស់គាត់នឹងធ្វើបុណ្យឲ្យនាងធីតារួចរាល់ហើយតំណាលពីប្អូនស្រីកនិកាយនេះប្អូនប្រាប់ថាខ្ញុំអត់ដឹងទេបងអើយដឹងត្រឹមតែថាមិត្តភក្តិស្លាប់អ្នកណាមិនស្ដាយអ្នកណាមិនសណោះសណោពីព្រោះអីដើរជាមួយគ្នាហូបបាយហូបទឹកអីនៅសាលាហ្នឹងហូបជាមួយគ្នារួចដល់តែពេលនៅសុកសុកបាយជាស្លាប់អញ្ចឹងពិបាកក្នុងការទទួលយកអញ្ចឹងខណៈពេលដែលធ្វើបុណ្យឲ្យនាងធីតារួចហើយណារំលងបានប្រហែលជាថាកន្លះខែអញ្ចឹងចុះស្រាប់តែខ្មោចនាងធីតាហ្នឹងទៅប្រាប់ប្អូនកនិកាប្អូនប្រាប់ថាឲ្យទៅលឺឆ្កែលូលឺឆ្កែលូអញ្ចឹងដឹងតែប្អូនធីតាហ្នឹងមកដល់ហើយរួចនិយាយទៅថាផ្ទះរបស់នាងនៅឆ្ងាយនាងវង្វេងមែនសំបីតែប្អូនទៅទៅញឹកហ្នឹងក៏ចង់វង្វេងផ្លូវដែរអញ្ចឹងខណៈនោះមកហ្នឹងមកប្រាប់មកភ្នែកស្រស់តែម្ដងណាប្រាប់ទៅប្អូនកនិកាថាជួយរកឲ្យសំទោសជួយគាត់ឲ្យបានទៅដល់ផ្ទះផងឬក៏និយាយថាគាត់មកវិញផ្ទះហើយរួចពេលនោះប្អូនប្រាប់ថាពេលដែលគេមកហ្នឹងប្អូនដឹងមកភ្នែកស្រស់ណាប្អូនដឹងនៅឈរមុខប្អូនដឹងតែចាប់ផ្ដើមនិយាយប្អូនបែរជារវើលរវាយហាក់បីដូចជាកំពុងតែយល់សពនេះប្អូនបញ្ជាក់ពីបទពិសោធន៍ដែលខ្មោចមកប្រាប់ណាប្អូនប្រាប់ថាឆ្កែលូឆ្កែព្រុសដឹងតែមកដល់ហើយដល់តែពេលអញ្ចឹងទៅប្អូនបើកភ្នែកមើលគឺមកឈរនៅមុខប្អូនហ្នឹងតែម្ដងប្អូនអង្គុយលើគ្រែឬក៏កំពុងតែដេកហ្នឹងមកឈរនៅមុខប្អូនក្បែរប្អូនហ្នឹងរួចឃើញនៅនឹងភ្នែកដល់តែពេលគេប្រាប់គេសួរនោះដូចក្នុងយល់សពប្អូនឆ្ងល់កន្លែងនឹងឆ្ងល់រហូតមកដល់សប្តាហ៍ថ្ងៃនេះអញ្ចឹងអេដមីនឆ្លើយសំណួរប្អូនបន្តិចសិនមុននឹងរៀបរាប់សាច់រឿងបន្តប្អូនឆ្ងល់ថាពេលដែលគេមកភ្នែកស្រស់ហ្នឹងគេឲ្យឃើញរូបរាងរបស់គេហ្នឹងឲ្យច្បាស់លាស់របស់ប្អូនស្រីធីតាហ្នឹងច្បាស់លាស់ដល់តែពេលគេប្រាប់បែរជាប្អូនទៅជាវង្វេងងងុយដេករកតែនឹកអីនិយាយតបតជាមួយគេហ្នឹងក៏គ្មានដែរអញ្ចឹងវេលានោះឯងបងប្អូនហើយពាក់ព័ន្ធជាមួយនឹងប្អូនស្រីឆ្ងល់ថាគេសណ្ដំគេអត់ឲ្យយើងស្ដាប់សាច់រឿងឬក៏ស្ដាប់អ្វីមួយនឹងច្បាស់ច្បាស់ទេគេបន្លំប្រៀបបានដូចជាមើលប្រៀបបានដូចជាកំពុងតែគេងលក់ប្រៀបបានដូចជាកំពុងតែទម្លាក់ខ្លួនទៅគេលក់រលាវរលាវណាគេមកប្រាប់អញ្ចឹងដូចយល់សពបន្តិចដោយការពិតបន្តិចតែបើសិនជាគេមកប្រាប់ការពិតតែម្ដងអាចនិយាយបានថាខុសច្បាប់អញ្ចឹងចុះអញ្ចឹងវេលានោះឯងប្អូនប្រាប់ថាមកប្រាប់ម្ដងហើយម្ដងទៀតប្រាប់3ដងប្អូនហ្នឹងគឺថាចិត្តប្រឡងផងរវល់តែប្រឹងរៀននោះមិនបានទៅប្រាប់ម្ដាយរបស់ប្អូនធីតាទេដល់តែវេលាថ្ងៃមួយនោះគឺប្រាប់3ដងទៅហើយក៏ទៅនិយាយជាមួយនឹងម្ដាយឪពុករបស់ប្អូនធីតាថាអមើយខ្ញុំតែងតែឃើញព្រលឹងឃើញខ្មោចរបស់មិត្តភក្តិខ្ញុំគឺអាធីតានឹងឯងមកប្រាប់ខ្ញុំថាឲ្យជួយរកផ្លូវទៅផ្ទះផងរកផ្លូវទៅផ្ទះអត់ឃើញទេអញ្ចឹងនិយាយប៉ុណ្ណឹងបងប្អូនហើយម្ដាយឪពុករបស់នាងធីតាហ្នឹងគាត់យំតែម្ដងយំថាកូនស្លាប់ហើយឥឡូវនេះរកផ្ទះអត់ឃើញវង្វេងផ្ទះមិនដឹងធ្វើម៉េចទេអញ្ចឹងគឺថាប្អូនទៅប្រាប់ហើយនោះគាត់មិនដឹងធ្វើយ៉ាងម៉េចជឿប្អូនប្រាប់ហើយហ្នឹងគាត់ក៏ទៅសួរគ្រូសួរគ្រូគ្រូប្រាប់ថាព្រលឹងនោះអត់មកទេដោយសារតែអ្នកទៅបោះកម្រោលដោយសារតែអ្នកទៅយកសពនោះអត់ឲ្យតម្រុយគ្នាដល់តែពេលមិនឲ្យតម្រុយគ្នាគ្នារកផ្ទះមិនឃើញគ្រូប្រាប់អញ្ចឹងអញ្ចឹងម្ដាយឪពុករបស់ប្អូនស្រីធីតាហ្នឹងក៏សួរទៅថាអ៊ំអើយ អឺតម្រុយនឹងយ៉ាងម៉េចជួយប្រាប់ខ្ញុំផងតម្រុយនឹងគ្រូក៏គាត់ប្រាប់ថាបើសិនជាគ្រោះថ្នាក់លើផ្លូវកៅស៊ូឬក៏ផ្លូវបេតុងអញ្ចឹងណាបើគ្រោះថ្នាក់លើផ្លូវល្អល្អអញ្ចឹងប្រកាសណាអត់មានដីខ្សាច់ទេអញ្ចឹងបើសិនជាលោកអាចារ្យគាត់ដឹងមុនណាថាព្រលឹងហ្នឹងអាចនឹងទៅផ្ទះអញ្ចឹងក៏គាត់ប្រាប់ពីតម្រុយប្រាប់ពីតម្រុយយ៉ាងម៉េចថាថ្ងៃនេះមានបងប្អូនឬក៏ពុកម្ដាយអញ្ចឹងណាឈ្មោះអីពុកម្ដាយឧទាហរណ៍ថាឈ្មោះពូកពូងអញ្ចឹងណាប្រាប់ទៅអ្នកស្លាប់ព្រលឹងវិលវល់កន្លែងស្លាប់ហ្នឹងប្រាប់ទៅឲ្យចំឈ្មោះទៅថាពូងដែលជាឪពុកពូខនោះដែលជាម្ដាយអេតមានឧទាហរណ៍ណាបងប្អូនជាម្ដាយជាឪពុកនៅភូមិនេះភូមិនោះបានយកសពទៅធ្វើបុណ្យហើយបើសិនជានាងបានឃើញនាងទៅរកនៅភូមិនឹងចោះនោះបើសិនជាកន្លែងហ្នឹងដូចថាផ្លូវកៅស៊ូឬក៏ផ្លូវបេតុងមិនអាចឲ្យតម្រុយអីបានគ្រាន់តែប្រាប់ប៉ុណ្ណឹងទៅនាងទៅរកឃើញហើយតែសម្រាប់គ្រូមួយទៀតមុននឹងគាត់ទៅណាបងប្អូនគាត់មានសម្ភារៈរបស់គាត់រួចជាស្រេចពេលខ្លះគាត់មានកក្នុងថង់យាមរបស់គាត់ណាហៅថាកជ័យអញ្ចឹងណាពេលដែលគាត់ទៅបោសកម្រោលគ្រូឬក៏អាចារ្យឬក៏អាចារ្យយុគីទៅបោសកម្រោលគាត់ដឹងអញ្ចឹងទៅគាត់ក៏អាចនិយាយបានថាបើគាត់អត់បានយកកទៅគាត់ចាប់ដីខ្សាច់ចាប់ដីខ្សាច់ហើយគាត់ដើររហូតតាំងពីកន្លែងដែលបោសកម្រោលហ្នឹងដល់ឬក៏ជិះម៉ូតូជិះឡានអីអញ្ចឹងបានដែរតែក្របខ្សាច់ហ្នឹងចាប់នៅនឹងដៃឬក៏ច្រកនៅនឹងថង់អញ្ចឹងទៅទៅដល់ផ្ទះនោះឧបកិច្ចថាព្រលឹងត្រូវទៅមកកន្លែងនេះកន្លែងនេះកន្លែងដែលយើងរស់នៅឬក៏យើងអាចមានអ្វីអ្វីបានហូបបានចុកត្រឹមត្រូវអត់មានអ្នកណាធ្វើបាបនិយាយនិយមអញ្ចឹងទៅព្រលឹងខ្មោចនោះអាចមកបានរួចបើសិនជាមិនឲ្យតម្រុយអញ្ចឹងមកអត់បានក៏ប៉ុន្តែមានតម្រុយផ្សេងមួយទៀតអាចនិយាយបានថាមានអង្គអញ្ចឹងទៅទម្លាក់អង្គទម្លាក់អង្គរហូតទាល់តែដល់ផ្ទះសពអញ្ចឹងទៅឬក៏ដីខ្សាច់ដោយអត់មានបញ្ជាក់អញ្ចឹងថាទម្លាក់ពីកន្លែងដែលគាត់គ្រោះថ្នាក់ចរាចរណ៍ហ្នឹងតាមផ្លូវហ្នឹងទម្លាក់តិចតិចទៅដើម្បីឲ្យព្រលឹងខ្មោចដែលស្លាប់ដោយគ្រោះថ្នាក់នោះបានទៅរកផ្ទះសម្បែងអញ្ចឹងវេលានោះប្អូនស្រីទៅប្រាប់គាត់ហើយគាត់រកគ្រូមើលគ្រូប្រាប់ថានឹងហើយឥឡូវនេះកំពុងតែវង្វេងទៅណាអត់បានទេដើរបញ្យល់សពគេគ្រប់គ្នាហើយក៏ប៉ុន្តែកន្លែងខ្លះចូលបានកន្លែងខ្លះចូលមិនបានដល់ទៅពេលរៀបរាប់ប្រាប់គ្រូគ្រូប្រាប់ថាកន្លែងខ្លះចូលបានកន្លែងខ្លះចូលមិនបានអញ្ចឹងទៅគាត់អាណិតកូនស្រីរបស់គាត់ពេកហៅគ្រូទៅដល់កន្លែងទៅដល់កន្លែងនោះនិយាយទៅថាគ្រូហ្នឹងចាប់ដីខ្សាច់ម្ដាយមករួចគាត់មានអ្នកដប់គាត់តាមម៉ូតូណាគាត់ក៏ទម្លាក់ដីខ្សាច់នឹងតិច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 រហូតដល់ផ្ទះដល់ទៅពេលមកដល់ផ្ទះហើយនោះព្រលឹងនាងហ្នឹងក៏មកតាមរកឃើញណាបងប្អូនដល់ទៅពេលមកតាមរកឃើញអញ្ចឹងទៅនោះគាត់ក៏បង្ហាញខ្លួនឲ្យបងប្អូនសាច់ញាតិឬក៏អ្នកជិតខាងបានឃើញអញ្ចឹងណាថាគាត់មកដល់ហើយគាត់មិនចង់ឲ្យឪពុកម្ដាយរបស់គាត់ឬក៏បងប្អូនគាត់ហ្នឹងលំបាកជាមួយគាត់ខ្វល់ជាមួយគាត់អញ្ចឹងគាត់ចង់ឲ្យឃើញគាត់ក៏បង្ហាញខ្លួនដល់តែពេលបង្ហាញខ្លួនទៅកូនឬក៏ប្អូនរបស់នាងធីតាណាប្អូនបកើតណាគ្នានៅតូចនោះគ្នាមើលឃើញវាស្រែកហៅបងបងបងធីតាបងធីតាអញ្ចឹងទៅខណៈនោះធ្វើឲ្យប្អូនកម្មការក៏ដូចជាអ្នកផ្សេងផ្សេងដឹងថាព្រលឹងរបស់ប្អូនធីតានឹងបានមកដល់ផ្ទះហើយរួចដល់ទៅពេលបានមកដល់ផ្ទះម្ដាយរបស់គាត់ឪពុករបស់គាត់នឹងក៏សប្បាយចិត្តដែរបើទោះជាកូនគាត់ជាខ្មោចក៏ដោយឥឡូវនេះបានមកនៅផ្ទះវិញហាក់បីដូចជាបានរួមរស់នៅជុំគ្រួសារអញ្ចឹងណារួចដល់ទៅពេលគ្រូដូចថាគាត់មើលហើយគាត់ហៅហើយហ្នឹងគាត់ធ្វើកិច្ចហើយគាត់ត្រូវត្រឡប់ទៅវិញអញ្ចឹងគាត់ផ្ដាំទៅម្ដាយឪពុកប្អូនធីតាហ្នឹងថាបើសិនជាឮសំឡេង ពីខាងក្រៅណាឮសំឡេងពីខាងក្រៅរបងហៅឈ្មោះអ្នកណាក៏ដោយហៅឈ្មោះឪពុកក៏ដោយម្ដាយក៏ដោយកូនប្រុសក៏ដោយកូនស្រីក៏ដោយសូមកុំឲ្យឆ្លើយរួចមូលហេតុអីបានជាគ្រូថាមិនឲ្យឆ្លើយដោយសារតែមានគេបន្លំគេបន្លំនិយាយទៅថាសំបីតែព្រលឹងខ្មោចហ្នឹងក៏បន្លំដែរអញ្ចឹងដើម្បីការពារកុំឲ្យគេបន្លំបានថាបើសិនជាមានអ្នកណាហៅឈ្មោះយ៉ាងណាក៏ដោយកុំតបកុំឆ្លើយរួចបើសិនជានៅប្រលប់ប្រលប់អីអាចដើរទៅមើលបានតែបើជប់ជ្រៅហើយហ្នឹងកុំដើរទៅមើលគ្រូផ្ដាំអញ្ចឹងណារីឯម្ដាយរបស់នាងធីតាសួរទៅថាតើកូនគាត់អាចនៅជាមួយគាត់រហូតដែរអត់វេលានោះឯងក៏គ្រូប្រាប់ថាអាស្រ័យលើកូនរបស់មីងកូនរបស់អ៊ំអញ្ចឹងណាចង់នៅជាមួយឪពុកម្ដាយរហូតឬក៏ចង់រកភពកំណើតនោះអាស្រ័យលើគេណាគេទៅអស់ពេលអស់វេលាឬក៏ដល់កាលរបស់គេគេទៅហើយគាត់ប្រាប់អញ្ចឹងណាដល់ទៅពេលប្រាប់គាត់គាត់បានត្រឹមតែមួយយំក៏ប៉ុន្តែយំហ្នឹងក៏គាត់ត្រេកអរដែរដោយសារតែព្រលឹងកូនគាត់ហ្នឹងមិននៅអនាថានៅកន្លែងដែលគ្រោះថ្នាក់ហ្នឹងទេអញ្ចឹងសាច់រឿងទី2 admin បញ្ចប់ត្រឹមហ្នឹងចុះបងប្អូនដូចថារៀបរាប់យូរយូរទៅបែបរៀងល្ងក់ល្ងយងោកបន្តិចបន្តិចសង្ឃឹមថាសម្រាយខុសឆ្គងយ៉ាងណាបងប្អូនអនុគ្រោះផងទៅចុះអញ្ចឹងសាច់រឿងទាំងពីររឿង admin បញ្ចប់ត្រឹមហ្នឹងជាចុងក្រោយសូមអរគុណសូមជម្រាបលា។